សឹងផ្សេងក្នុងនេះសស្អេដល់ងពីមុនមានជើងខោអត់អត់មានទេបងខ្ញុំមុនសេតែជើងខោអូនេះសងសឹងវាពិបាកដែរពាក្យពាក្យច្រើនពេកចង់វិញហើយបាទតែវិញចូលរកពាក្យវេចនៈស័ព្ទនិងពាក្យគេងចឹងយល់ដឹងហើយពាក្យវេចនៈស័ព្ទគឺជាពាក្យទាំងឡាយណាដែលមានន័យដូចគ្នាតែសំនៀងនិងសូរខុសបាទខុសគ្នាចឹងលោកគ្រូឲ្យរកពាក្យគេងចឹងគាត់យកកដាឈ្នួនអត់ដែលលោកគ្រូមានពាក្យនៅក្នុងនេះសាច់សេនៅលើនេះឲ្យសាច់ឲ្យគាត់ឯងកាន់តែជ្រើជ្រើរើតាតាចូលរកពាក្យវេចនៈស័ព្ទនិងពាក្យគេងកមានពាក្យដេកខអីគេក៏សុបិនកោអនិន្ទ្រាបាទខោការពាងសឹងចទុំតើកូនឯងជ្រើសរើសតើមានអក្សរណាខ្លះដែលត្រូវនឹងពាក្យពាក្យវិវចនៈស័ព្ទនិងពាក្យគេងពាក្យខ្លះកូនយកពាក្យណាកូនកបាទឯណាទៀតកូនកោអីគេកគឺដេកគោអីគេនិន្ទ្រាអីទៀតកូនងស្អីគេសឹងអីទៀតបាទចបាទមានពាក្យតមបាទអញ្ចឹងមិនន័យថាកូននៅមើលវេចនៈស័ព្ទនិងពាក្យគេងបាទសុបិនមួយទៀតបាទសុបិនបាទបាទអញ្ចឹងសុបិនមិនន័យថាមិនដេកទេអានោះគឺការស្រមើស្រមៃយកសពដូចយើងយកសពយើងចាក់លេខចាក់អីនោះបាទតែមានដេកមាននិន្ទ្រាមានន័យថាយើងអាចគេងថាជីតាខ្ញុំដេកនឹងឬក៏បងខ្ញុំដេកជីតាខ្ញុំនិន្ទ្រាតែសឹងនឹងពាក្យសឹងគេប្រើសម្រាប់អីគេកូនបាទភាសាសម្រាប់សឹងបាទចុះផ្ទុំពាក្យនឹងសម្រាប់ពាក្យអីគេកូនដែរបាទក្រៅពីពាក្យទាំងអស់នេះកូនអាចរកអាចរកពាក្យអីផ្សេងទៀតបានអត់មានទៀតអត់មានពាក្យអីខ្លះកូនបាទមានសម្រានអីទៀតកូន sleep បាទបាទសម្រានផ្ទុំសឹងបាទកូនអាចបាទរកឃើញមួយទៀតបាទ sleep sleep កោខ្លីបាទអញ្ចឹងកូនអាចរកវាមិនអីគេអសម្រានដូចតាលោកតាលោកយាយសំសម្រានពាក្យនីមួយនីមួយសត្វតែប្រើសម្រាប់ទៅតាមវ័យទៅតាមបាទទៅតាមកាលបាទ sleep បាទកោទី3កូនឯងធ្វើអីគេកូនលំហាត់ទី3ចរសទិសៈសស័ព្ទនឹងពាក្យពាក្យអីគេកូនសទិសស័ព្ទនឹងពាក្យពីរសទិសស័ព្ទនឹងពាក្យពាក្យពីរយើងបានរៀនរួចហើយសទិសស័ព្ទគឺជាពាក្យយ៉ាងម៉េចកូនសទិសស័ព្ទពាក្យដែលមានន័យសូរដូចគ្នាឬស្តៀងគ្នាបាទសទិសស័ព្ទគឺជាពាក្យទាំងឡាយណាដែលមានសូរដូចគ្នាឬក៏ស្តៀងគ្នាប៉ុន្តែវាមានន័យខុសបាទមានន័យខុសគ្នា